បំពងត្រីក្រហមទឹកត្រីជូរអែមត្រីជូរអែមយើងធ្វើពី7តំក៏ឆ្ងាញ់ត្រីជូរអែមបំពងស្រួយមានត្រីក្រហមបន្លែគ្រប់មុខបន្លែអីក៏អាចដាក់ជាមួយត្រីបំពងនឹងបានដែរមានម្ទេសខាងចូលចិត្តហើយដាក់ម្ទេសឲ្យច្រើនទៅឆ្ងាញ់ងាយ